សូមអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងគ្នាឈប់បារម្ភទៅអតីតគ្រូពេទ្យនៅ Pasteur អះអាងថាកម្ពុជាមិនងាយឆ្លងជំងឺវីរុសកូវីដ-19ទេព្រោះតែចាស់ចង់ដឹងថាមូលហេតុអ្វីដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់តាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នាបើតាមឯកឧត្តមចំភក្ត្រាធ្លាប់ធ្វើការនៅមន្ទីរពិសោធន៍ស្រាវជ្រាវវេជ្ជសាស្ត្រនៅវិទ្យាស្ថាន Pasteur កម្ពុជារយៈពេលជាង10ឆ្នាំបានបញ្ជាក់ថាប្រទេសកម្ពុជាមិនងាយឆ្លងជំងឺកូវីដ-19ឡើយឯកឧត្តមចំភក្ត្រាបានលើកហេតុផលដូចនេះថាជាទូទៅការចម្លងវីរុសកូវីដ-19អាចឆ្លងបានត្រូវពឹងលើកត្តា3សមស្របទី1ចំនួនមេរោគទី2សីតុណ្ហភាពក្រោម20អង្សាសេទី3ការប៉ះពាល់និងនៅទល់មុខអ្នកជំងឺផ្ទាល់ដោយគ្មានរបាំងការពារកត្តាដែលមិនងាយឆ្លងរាលដាលនៅប្រទេសយើងទី1ប្រទេសយើងមានសីតុណ្ហភាពលើសពី30អង្សាដែលជាកត្តាវីរុសមិនអាចរស់នៅបាននៅពេលខ្ទាតចេញពីអ្នកជំងឺណាម្នាក់នៅចាស់ទៅមនុស្សម្នាក់ទៀតដោយរក្សាចម្ងាយពីគ្នា1ម៉ែត្រទី2មិនទាន់មានអ្នកផ្ទុកវីរុសនេះច្រើននៅឡើយដូច្នេះអ្នកដែលនៅក្នុងតំបន់ប្រឈមមិនចាំបាច់ពាក់ម៉ាស់ឡើយចំពោះការវិភាគរោគមេរោគនេះគឺគេយកសំណាក់ពីក្នុងច្រមុះអ្នកសង្ស័យមានមេរោគនេះគឺមិនយកសំណាក់ឈាមទេការសង្ស័យនៅណាម្នាក់មានជំងឺនេះគឺផ្ដោតទៅលើជននោះមានកម្ដៅលើពី38អង្សាហើយមកពីតំបន់ប្រឈមតំបន់ប្រភពជំងឺនេះធ្វើការវិភាគលើ DNA របស់មេរោគដោយបច្ចេកទេស real time PCR ដែលមាននៅវិទ្យាស្ថាន Pasteur កម្ពុជាមិនមែន scan ដូចរាវរកគ្រឿងផ្ទុះនោះទេចំពោះការប្រើម៉ាស់ការពារវីរុសនេះមានទំហំ 0.125 មីក្រូម៉េត្រគឺតូចជាងទំហំ battery ដូចចាស់ទៅទៀតដូច្នេះម៉ាស់ដែលគេពាក់ទូទៅនេះមិនអាចរារាំងវីរុសនេះ 100% បានទេតែអាចការពារខ្ទាតទឹកមាត់នៅពេលគេក្រដាស់ឬក្អកនៅចំពោះមុខយើងចានគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាអតីតគ្រូពេទ្យនៅ Pasteur អះអាងថាកម្ពុជាមិនងាយឆ្លងជំងឺវីរុសកូវីដ-19ទេនឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតាមតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា